អ្នកទាំងអស់គ្នាអ្នកណាខ្លះដែលធ្លាប់ប៊ូសពេកហើយលក់ដាច់បានតើរយៈពេលដំបូងហើយរយៈពេលចុងក្រោយការលក់បាយធ្លាក់ចុះបាទនេះថាបើសិនជាអ្នកទាំងអស់គ្នាដាក់10ថ្ងៃអ្នកទាំងអស់គ្នាលក់បានតែចន្លោះថ្ងៃទី1ទៅដល់ថ្ងៃទី4ទី5ទេហើយចាប់ពីថ្ងៃទី6ទៅដល់ថ្ងៃទី10ទៅការលក់របស់យើងចាប់ផ្ដើមធ្លាក់ចុះតែម្ដងបើសិនជាអ្នកទាំងអស់គ្នាកំពុងតែជួបនឹងបញ្ហាមួយនេះវីដេអូមួយនេះគឺសម្រាប់អ្នកនៅក្នុងឆ្នាំ2018 account Facebook នៅក្នុងស្រុកខ្មែរមាន 6.8 លាន account ហើយមកដល់2019នេះមានប្រហែលជាចន្លោះពី7ទៅ8លានណា7ទៅ8លានតាមខ្ញុំស្មានព្រោះវាអត់ទាន់មានតិន្នន័យជាក់លាក់ទេតែនៅក្នុងហ្នឹងខ្ញុំកាត់ fake account ដែលជា account អត់បានការអត់ដែលលេងណា fake account ប្រហែលជា3លាន account អញ្ចឹងនៅក្នុងហ្នឹងមានប្រហែលជា5លាន account ដែលកំពុងតែ active លេងរាល់ថ្ងៃនៅលើ Facebookនៅក្នុង5លាន account នេះគោលដៅអតិថិជនដែលនឹងទិញផលិតផលរបស់យើងមានមួយផ្នែកនៅក្នុងហ្នឹងឧទាហរណ៍ថាមាន 500,000 ចុះបានន័យថា 500,000 នាក់ 500,000 500,000 នាក់អ្នកខ្លះ boost page អត់ទាន់ដឹងថាគោលដៅអតិថិជនរបស់គាត់មានប៉ុន្មាននាក់ផងគាត់ចេះតែពី boost ទៅហើយអត់ដឹងថាគោលដៅខ្លួនឯងមានប៉ុន្មាននាក់អីចេះដាក់ទៅតែចំណុចនេះខ្ញុំសន្មតថាចេះហើយខ្ញុំអត់និយាយទៀតទេឧទាហរណ៍ថាអ្នកទាំងអស់គ្នា boost ផុសមួយហ្នឹង $1,000អ្នកនេះប៊ូសវីដេអូឬក៏រូបភាពខ្ញុំនិយាយវីដេអូចុះវីដេអូវាល្អជាងរូបភាពខ្ញុំនិយាយថាអ្នកនេះប៊ូសវីដេអូ$1,000អ្នកនេះចង់ឲ្យមនុស្ស 500,000 អ្នកនេះឃើញឧទាហរណ៍ថាអ្នកនេះប៊ូសវីដេអូ1,000អ្នកនេះទទួលបានអ្នកដែលឃើញក្នុងចំណោម 500,000 អ្នកនេះមាន 300,000 បានន័យថាមាន 300,000 អ្នក 300,000 អ្នកក្នុងចំណោម 500,000 អ្នកឃើញវីដេអូដែលយើងដាក់1,000ហ្នឹងតែអ្នកនេះចាប់អារម្មណ៍របស់មួយអ្នកនេះអត់ដែរចាប់អារម្មណ៍អ្នកនេះអត់ដែរឆ្វេងយល់ពីវា 300,000 អ្នកនេះនៅ 100,000 ដបង 100,000 ដបងការលក់របស់អ្នកទាំងអស់នេះគឺកើនឡើងគឺឡើងបើពេលអ្នកនេះចាប់ផ្ដើមចាប់ពី 100,000 ឡើងទៅដល់ 300,000 ការលក់របស់អ្នកទាំងនេះបែរជាធ្លាក់ចុះមូលហេតុអីកន្លែងនេះហើយតែបាន 100,000 ដំបូងកើនឡើងអាចាប់ពី 100,000 ទៅចាប់ដើមធ្លាក់ចុះដោយសារតែនៅក្នុង system Facebook វាមាន system របស់វាមួយដែលវាចាំត្រួតពិនិត្យដំណើរការ ad របស់យើងទាំងអស់នោះអ្នកទាំងអស់នេះលេង Facebook មួយថ្ងៃប្រហែលនាទីប្រហែលវិនាទីអ្នកទាំងអស់នេះ like រូបអីវីដេអូអីមើលវីដេអូណា share វីដេអូណា like page ណាចូលទៅមើលតាណាក៏វាដឹងដែរវាមាន system របស់វា record ទុកទាំងអស់ណា system វា record ទុកទាំងអស់អញ្ចឹងហេតុអីបានវាមិនដឹងថាមនុស្សនឹងកំពុងតែចង់ទិញផលិតផលអីហេតុអីក៏វាមិនដឹងថាមនុស្សនឹងកំពុងតែចាប់អារម្មណ៍លើអីវាដឹងទាំងអស់តែហេតុអីបានវាមិនឲ្យយើងនឹងផ្សាយទៅចំពួកគាត់ដោយសារយើងអត់យល់ពី system របស់វាហើយយើងអត់ចេះពី technique ក្នុងការធ្វើវាដល់ពេលយើងប៊ូសទៅយើងចេះតែធ្វើទៅដាក់1,000ដបងទៅ 100,000 ឃើញមានការ call ការ comment មករត់ទិញយើងច្រើនដល់ពេលចាប់ពី 100,000 ឡើងទៅទៀតធ្លាក់ចុះអានេះតម្លៃនេះអត់ជាក់ស្ដែងណាអានេះខ្ញុំគាត់ឧទាហរណ៍ទេតែជាទូទៅគឺវាសមមាត្រអញ្ចឹងមែនណាវាសមមាត្រអញ្ចឹងមែន 30% ដំបូងគឺវាមានការលក់ការឡើងហើយអ្នកខ្លះអា 30% ដំបូងនោះអត់បានទៀតណា Facebook វាឲ្យហើយអត់បានទៀតដោយសារអី content របស់គាត់ហ្នឹងនៅស្ទើរណា digital marketing របស់គាត់នៅខ្សោយអញ្ចឹងសម្រាប់អ្នកដែលគាត់ធ្វើអា 30% ដំបូងនេះអត់បានខ្ញុំអត់និយាយណា
ខ្ញុំនិយាយអ្នកដែលធ្វើ 30% នេះបានការលក់របស់គាត់កើនឡើងហើយតែនៅពេលដែលគាត់ចាប់ផ្ដើមដើរទៅទៀតនេះវាចាប់ផ្ដើមការលក់ធ្លាក់ចុះខ្ញុំនិយាយចំណុចហ្នឹងដូច system របស់ Facebook នេះវាសិក្សាពីមនុស្សវាយល់ពីចិត្តរបស់មនុស្សហើយពេលដែលវាដឹងពីចិត្តរបស់មនុស្សវាយក system ហ្នឹងមកដើម្បីស៊ីលុយរបស់មនុស្សស៊ីលុយរបស់អ្នកដែលប៊ូភេកអត់បានរៀនច្បាស់ពីវាវាធ្វើចាក់មនុស្សគុំដូចអ្នកនេះលេងហ្គេមលេងបៀអញ្ចឹងណាលេងបៀនៅកាស៊ីណូអញ្ចឹងពេលអ្នកនេះចូលទៅលេងដំបូងបើសិនជាអ្នកនេះមានដើមទុនច្រើនវាចូលទៅវាឲ្យយើងលេងឈ្នះច្រើនណាលេងឈ្នះច្រើនតែនៅពេលដែលចាប់ផ្ដើមឈ្នះអ្នកនេះអត់ហ៊ានឈប់ទេមែនទេវក់អានេះដូចគ្នាកំពុងលក់ដាច់ខ្លាំងអត់ហ៊ានឈប់ទេមែនទេវក់ឡើងទៅខ្លាំងតែអ្នកនេះបន្តលេងទៀតលេងយូរយូរយូរចាញ់អស់ចាញ់អស់ពីខ្លួនទៅបានឈប់លេង Facebook នេះដូចគ្នាអ្នកនេះដាក់ទៅ 30% ដំបូងវាឲ្យការលក់កើនឡើងតែនៅពេលដែលយើងលុយរបស់យើងអត់បិទវាយើងតាមវាតាមការលក់របស់យើងក៏ធ្លាក់ចុះហើយយើងអត់យល់យើងអត់ដឹងធ្វើម៉េចដូចខ្ញុំនិយាយអញ្ចឹងយើងធ្វើអីយើងចង់ទិញអីយើងចាប់អារម្មណ៍លើអី Facebook វាដឹងទាំងអស់អញ្ចឹងហេតុអីបានវាមិនឲ្យយើងប៊ូសទៅក្នុងចំណោម 500k នេះចំអាកូដាអតិជនចំរបស់យើងហ្មងហេតុអីមិនវាឲ្យអញ្ចឹងហេតុអីមិនយើងប៊ូសមួយរៀល2រៀលដំបូងមិនចំអាភ្ញៀវដែលមកទិញយើងម្នាក់2នាក់ហ្នឹងទៅហេតុអីមិនចាំតលទៅយើងដាក់ដល់កញ្ចប់ណាមួយអត់មានមនុស្សទិញផលិតផលរបស់យើងវាដឹងទាំងអស់វាដឹងថាអ្នកណានឹងទិញអ្នកណាដែលនឹងមិនទិញវាមិន 100% ទេតែគឺភាគច្រើនគឺវាដឹងប៉ុន្តែរៀប system នេះមកដើម្បីយកលុយពីអ្នកដែលអត់បានសិក្សាច្បាស់ពី system របស់វាដល់ពេលអត់បានសិក្សាច្បាស់ពី system របស់វាគាត់ទៅថែមលុយដាក់ដំបងលក់ឡើងអានេះចប់ដល់ពេលរត់អានេះចប់គាត់ថែមលុយ1000ទៀតថែមលុយ1000ទៀតប៊ូសអាហ្នឹងទៀតប៊ូសទៅបានអតិថិជនបានភ្ញៀវពី 500k អ្នកនេះលេខរៀងចាប់ពី 300k ឡើងទៅមិនចឹងព្រោះមុនវាអស់ 300k ហើយអញ្ចឹងឡើងពី 300k មកដល់ 500k អ្នកនេះការលក់របស់គាត់ធ្លាក់ចុះនៅតែធ្លាក់ចុះអត់ឡើងទៀតដោយសារអត់បានយល់ពី system របស់វាបើសិនជាអ្នកនរគ្នាយល់ពី system របស់វាអ្នកនរគ្នានឹងចេះតិចនិចធ្វើមិនប៊ូសទៅឲ្យចំអាគោលដៅអាមនុស្សដែលនឹងទិញលទ្ធផលជើងនឹងព្រោះ system របស់វាវាដឹងច្បាស់ថាអ្នកណានឹងទិញអ្នកណានឹងមិនទិញអ្នកណាចាប់អារម្មណ៍អ្នកណានឹងមិនចាប់អារម្មណ៍អញ្ចឹងវាដឹងទាំងអស់តែវាអត់ឲ្យយើងជួបមនុស្សទាំងអស់នេះភ្លាមៗទេវាឲ្យយើងជួបដំបូងសិនធ្វើមកវាកាត់បន្ថយហើយវាកាត់បន្ថយនៅក្នុងនេះមានខ្លះដែរអតិជន 100k នេះនៅក្នុងនេះវាមានទៀតណាដែលនឹងទិញលទ្ធផលរបស់យើងប៉ុន្តែវាអត់ធ្វើអញ្ចឹងទេបើវាឲ្យយើងលក់ទៅចំមនុស្សទាំងអស់នឹងទាំងអស់ហ្មងវាអត់ស្ូវបានស៊ីលុយពីយើងទេណាអញ្ចឹង system របស់វារៀបចំមកមានបងប្រុសម្នាក់គាត់ប៊ូសផេកមួយខែគាត់លក់ចំណាត់ទ្របមួយខែគាត់ប៊ូសអស់ខ្ទង់1500ហើយគាត់មកចង់រៀនពីខ្ញុំហើយខ្ញុំហើយដំបូងគាត់អត់តន់រៀនភ្លាមភ្លាមទេអត់រត់រៀនភ្លាមភ្លាមគាត់ថាចង់ជួលខ្ញុំឲ្យប៊ូសខ្ញុំថាជួលខ្ញុំឲ្យប៊ូសខ្ញុំយកថ្លៃបងបងឲ្យប៊ូស1500បងឯងត្រូវឆាជសេវាខ្ញុំ500ខែដំបូងគាត់អត់ហ៊ាននេះអត់ហ៊ាននេះតែគាត់គិតថាបើប៊ូសខាត1500ដដែលសាឲ្យធ្វើមកណាគាត់ឲ្យខ្ញុំ500ហើយតម្លាក់លុយខ្ញុំ1000ប៊ូសឲ្យគាត់តែខ្ញុំមិនដឹងថាវាផលិតលទ្ធផលវាមិនឯងតែគ្រាន់តែដឹងថាគាត់ប្រើសេវាកម្មខ្ញុំប្រចាំខែហ្មង
មកដល់ឥឡូវ 3-4 ខែហើយហើយគាត់មករៀនផ្ទាល់មួយខ្ញុំទៀតណាអ្នកនរនេះចង់រៀនផ្ទាល់មួយខ្ញុំតើតោងអា system មួយនេះខ្ញុំគិត1ម៉ោងតែ100ឯក្នុងម្នាក់ណាសម្រាប់ system មួយនេះហើយអ្នកនរនេះរៀនមួយខ្ញុំអ្នកនរនេះមិនមែនបានតែកលឹះនឹងទេមានច្រើនទៀតអ្នកនរនេះចូលទៅមើលលើ page របស់ខ្ញុំអ្នកនរនេះឃើញហើយការចែករំលែករបស់ខ្ញុំគឺច្រើននៅលើ page ខ្ញុំអ្នកនរនេះអត់បានរៀនមួយខ្ញុំអ្នកនរនេះចូលទៅមើលលើ page ខ្ញុំក៏ឃើញវីដេអូដែលខ្ញុំចែករំលែកនៅនឹងដែរយ៉ាងហោចណាស់អ្នកនរនេះបានរៀនមួយខ្ញុំក៏អ្នកនរនេះបានទទួលការចែករំលែកពីខ្ញុំខ្លះៗនៅលើ page ដែរអាចជាពលឺទៅដល់អ្នកនរនេះក្នុងការប៊ូសឲ្យមានប្រសិទ្ធភាពជាងមុនបាទហើយសម្រាប់ការរៀនមួយខ្ញុំអ្នកនរនេះងាយស្រួលមែនទែនដោយសារសម័យឥឡូវបច្ចេកវិទ្យាអ្នកនរនេះអត់ចាំបាច់មករៀនផ្ទាល់មួយខ្ញុំទេវាអស់ថ្លៃព្រោះខ្ញុំមានវីដេអូខ្ញុំថតវីដេអូទុកបរៀនស្រាប់វីដេអូហ្នឹងមើលនៅក្នុង Facebook ក្រុមពេលអ្នកនរនេះទិញខ្ញុំអេតអ្នកនរនេះចូលទៅជាសមាជិកនៅក្នុងក្រុមហ្នឹងហើយអ្នកនរនេះអាចមើលបាននៅក្នុងហ្នឹងរងថ្ងៃមានសមាជិកជាង1000នាក់ជាង1000នាក់ហើយដែលបានរៀនមួយខ្ញុំហើយតម្លៃរបស់វាគឺនៅតែប្រម៉ូសិនដដែលអញ្ចឹងណាប្រម៉ូសិនដដែលប្រម៉ូសិនខ្ញុំខុសពីគេត្រង់ប្រម៉ូសិនគេបញ្ចុះតម្លៃប្រម៉ូសិនខ្ញុំឡើងតម្លៃប្រម៉ូសិនខ្ញុំមុនលក់49ប្រម៉ូសិនខ្ញុំក្រោយនេះខ្ញុំលក់99ព្រោះខ្ញុំទើបរៀនកលឹះថ្មីថ្មីថែមទៀតហើយខ្ញុំនឹងអាប់ដេតវាថែមចូលទៅក្នុងក្រុមនឹងទៀតអ្នកដែលទិញតម្លៃមុនមុនថោកថោកទូបានអាថ្មីថ្មីហ្វ្រីមកបាទអញ្ចឹង99ដុល្លារនេះខ្ញុំផ្ដល់ឱកាសឲ្យជាប្រម៉ូសិនចុងក្រោយរបស់ខ្ញុំហីព្រោះតិចទៀតខ្ញុំនឹងដាក់វាលក់199ពេលដែលខ្ញុំ build website ខ្ញុំរួចខ្ញុំកំពុងធ្វើ website ព្រោះខ្ញុំនឹងបង្កើតធ្វើមេរៀននេះជាពីសារផ្សេងផ្សេងដើម្បីលក់ទៅជុំវិញពិភពលោកអញ្ចឹងពេលដែលខ្ញុំដាក់នៅលើ website វាងាយស្រួលក្នុងការ payment ណាបើសិនជាប្រទេសមួយចំនួនគឺពិបាកវេលុយមកឲ្យខ្ញុំអញ្ចឹងខ្ញុំត្រូវការធ្វើ website មួយដើម្បីឲ្យគាត់បង់លុយតាមរយៈ visa card គាត់គឺចូលមកដល់ visa card របស់ខ្ញុំវាអញ្ចឹងវាងាយស្រួលអញ្ចឹងអញ្ចឹងគ្រាន់តែថាតម្លៃវាថ្លៃទេទិញនៅលើ website តែបើអ្នកទាំងគ្នាទិញនៅលើ page របស់ខ្ញុំនេះអ្នកនរនេះងាយស្រួលមើលនៅពួកមើលនៅលើ Facebook គ្រប់អញ្ចឹងតម្លៃ99ដុល្លារនេះអត់ថ្លៃទេណាខ្ញុំរៀនអស់ច្រើនដែរខ្ញុំរៀនអស់ខ្ទង់ចិត្ត2000ដែរចាំចុងវីដេអូខ្ញុំបង្ហាញអ្នកនរនេះការរៀនរបស់ខ្ញុំ99ដុល្លារនេះសម្រាប់អ្នកដែលអត់មានលទ្ធភាពរៀនហើយមានបំណងថាចង់រៀនណាឲ្យតែជំនះថាចង់រៀនខ្ញុំផ្ដល់ឱកាសឲ្យអ្នកនរនេះអាចទិញវីដេអូនេះដោយបង់លុះជាមួយខ្ញុំបានខ្ញុំផ្ដល់ឱកាសឲ្យបង់ខ្ញុំ3ដង99នេះបងទី1អ្នកនរនេះបងឲ្យខ្ញុំតែ49ដុល្លារបានហើយខ្ញុំដាក់អ្នកនរនេះចូលជាសមាជិកក្នុងក្រុមហ្នឹងហើយបងលើកទី2 25ដុល្លារបងលើកទី3 25ដុល្លារដែរ99សម្រាប់អ្នកដែលអត់មានលទ្ធភាពរៀនបងផ្ដាច់ខ្ញុំទុកឱកាសឲ្យបងលុះឲ្យតែចង់រៀនណាខ្ញុំអត់កណាញ់ទេឲ្យតែចង់រៀនខ្ញុំជួយហើយ99ដុល្លារនេះអ្នកដែលបងផ្ដាច់គាត់មានកាដូដោយសារខ្ញុំមានមេរៀនច្រើនណាខ្ញុំមានកាដូឲ្យគាត់3 free 3មេរៀនខ្ញុំ free ឲ្យគាត់3មេរៀនមេរៀនទី1អានេះសម្រាប់អ្នកបងផ្ដាច់ណាសម្រាប់អ្នកបងលួតមានទេសម្រាប់អ្នកបងផ្ដាច់មេរៀនទី1ដែលខ្ញុំនឹង free ឲ្យគឺ page standard page standard រៀបចំ page មិនមាន standard វាមេរៀនហ្នឹងសាមញ្ញណាវាសាមញ្ញអត់នេះតែខ្ញុំលក់ខ្ញុំមិនឲ្យ free ទេខ្ញុំលក់តម្លៃវា15ដុល្លារតែសម្រាប់អ្នកដែលយកអាកញ្ចប់នេះខ្ញុំហ្វ្រីឲ្យមេរៀនទី2កន្លឹះនៅក្នុងការ live ធ្វើម៉េចឲ្យមានអ្នកមើលច្រើនណាមេរៀនទី2ដែលខ្ញុំនឹងហ្វ្រីឲ្យហើយមេរៀនទី3
គឺកលឹះនៅក្នុងការធ្វើ page like អ្នកនរគ្នារៀនមួយខ្ញុំអ្នកនរគ្នាយល់ពី system របស់វាអ្នកនរគ្នាអត់ចាំបាច់ទិញ page គេអ្នកនរគ្នាទិញ page គេអស់ច្រើនហើយ page អត់មាន credit ទៀត page អត់មាន credit ទេបើអ្នកនរគ្នាធ្វើមួយខ្ញុំរៀនធ្វើ page like មួយខ្ញុំអ្នកនរគ្នាទិញ page គេ25 10 20 reel អ្នកនរគ្នាធ្វើ page មួយខ្ញុំតើ2 reel 3 reel បាន1000ហើយអត់ច្រើនទេដែលមានម្ដងខ្ញុំធ្វើប្រើ1 reel បានឡើង 5000 ហ៎ណាអញ្ចឹងអា3មេរៀននេះតម្លៃវាមួយមួយគឺ15ដុល្លារដូចគ្នាតែខ្ញុំហ្វ្រីឲ្យសម្រាប់អ្នកដែលបងផ្ដាច់99ហើយអ្នកបងលួសគឺគាត់បានហ្វ្រីទេណាគាត់បានហ្វ្រីទេតែខ្ញុំគាត់ថាខ្ញុំឲ្យគាត់បងលួសនេះថាខ្ញុំផ្ដល់ឱកាសឲ្យគាត់ចង់រៀនព្រោះមានអ្នកខ្លះប្រូម៉ូសិនខ្ញុំតាំងពីនៅថោកតែគាត់រៀននេះគាត់ព្រមរៀនខ្ញុំអត់ដឹងធ្វើម៉េចទេពួកអីខ្ញុំប្រាប់គាត់ដែរខ្ញុំថាមេរៀនរបស់ខ្ញុំមានតម្លើងវាអត់មានចុះទេតែគាត់អត់ទិញណាហើយពេលមេរៀនឡើងថ្លៃគាត់មកសុំតម្លៃដើមអញ្ចឹងខ្ញុំអត់មានឲ្យទេណាតម្លៃនេះខ្ញុំជួយសម្រាប់អ្នកដែលគាត់ចង់រៀនហើយមានឆន្ទៈទៅចង់រៀនតែគាត់អត់សូវមានលទ្ធភាពណាខ្ញុំជួយតែខ្ញុំគិតថាតម្លៃប៉ុណ្ណឹងវាអត់ច្រើនទេព្រោះខ្ញុំរៀនអត់ច្រើនដែរណាខ្ញុំចែកម្លេះក្នុងតម្លៃធូរថ្លៃមែនទែនមេរៀនមួយនេះពួកអីវាជួយឲ្យការលក់របស់យើងកើនឡើងតិចនិចនៅក្នុងការធ្វើឲ្យការលក់របស់យើងកើនឡើងគឺយើងយល់ច្បាស់ពី system របស់ Facebook ហ្នឹងលក់នៅលើ Facebook បើយើងអត់រៀនពី system វាយល់ទេយើងគិតតែពីចុចប៊ូសយើងមិនដឹងថាដំណើរការរបស់វាមិនខ្មិចណាបើយើងអត់យល់យើងធ្វើទៅវាអត់ទៅមុខយើងធ្វើអីក៏ដោយយើងត្រូវរៀនពីវាឲ្យច្បាស់សិនបើអ្នកនោះអត់រៀនពីវាឲ្យច្បាស់សិនទេចេះធ្វើតាមគ្នាគេបរៀនគេប្រាប់អូចុចអានេះចេះអានេះដាក់ទៅទៅហើយអ្នកនោះអត់យល់មិនបានគេដាក់អញ្ចឹងហេតុអីបាន Facebook វាដឹងថាហ្នឹងវាអញ្ចឹងហេតុអីបានយើងត្រូវតែដាក់ថាអញ្ចឹងហេតុអីមិនប៊ូសទៅដំបូងវាលក់បានដល់ពេលរត់យូរលេងបានខ្ញុំរៀនមួយគូបរទេសខ្ញុំតាក់ទងនឹងអាបច្ចេកទាំងអស់នេះគេហៅថាផ្នែក technical ណា technical នៅក្នុង Facebook មានបង្កើត system មួយរៀន free តាក់ទងនឹង Facebook marketing expert Facebook marketing expert គឺរៀន free call និយាយទូរស័ព្ទរៀន free តែផ្នែក technical តាក់ទងនឹងបច្ចេកទេសដែលខ្ញុំចែកម្លេះនិយាយមុនហ្នឹងគឺអត់មាន free ទេបងលុយណាខ្ញុំរៀន1ម៉ោង300និយាយទូរស័ព្ទទៀតអត់មានតែរៀនផ្ទាល់អត់មានវីដេអូបញ្ចូលទេនិយាយទូរស័ព្ទបើកកុំព្យូទ័រមកនិយាយទូរស័ព្ទសួរគាត់អានេះគេធ្វើមិនអីធ្វើមិនខ្ញុំមានវីដេអូដែលខ្ញុំថតហ្នឹងខ្ញុំនិយាយជាមួយគាត់បាទចាំខ្ញុំចាក់ឲ្យមើលណាគាត់ជាគ្រូជំនឿជាតិអារ៉ាប់ណា Bring me to the answer budget គាត់ជាជំនឿជាតិអារ៉ាប់ខ្ញុំនិយាយប្រហែលជាជាងកន្លះម៉ោងណានិយាយជាងកន្លះម៉ោងហើយវីដេអូនេះខ្ញុំរៀនមួយជនជាតិអារ៉ាប់ខ្ញុំរៀនមួយគាត់3ដងហើយខ្ញុំរៀនមួយគ្រូជនជាតិម៉ាឡេស៊ីតទៅក្នុងផ្នែក technical ហ្នឹង2ដងដែរអញ្ចឹងខ្ញុំរៀន5ដងខ្ញុំអស់ជិត 2000 ដែរព្រោះ1ម៉ោង300និយាយទៅទូរស័ព្ទអញ្ចឹងណាអ្នកនរគ្នាប៊ូសមុំមុំអត់ហ៊ានរៀនទេតែសម្រាប់ខ្ញុំខ្ញុំប៊ូសច្រើនខ្ញុំកាន់ប៊ូសឲ្យខាងក្រុមហ៊ុនគេច្រើនហើយអញ្ចឹងមួយខែខ្ញុំប៊ូសអត់ក្រោម10000ដុល្លារខ្ញុំប៊ូសច្រើនមែនទែនមួយខែពួកក្រុមហ៊ុនមួយក៏ទម្លាក់កញ្ចប់មក2000 3000តាមក្រុមហ៊ុនអញ្ចឹងណាហើយអ្នកនាងចង់ជួលខ្ញុំប៊ូសឲ្យក៏បានដែរខ្ញុំគិតតែ 25% នៃតម្លៃអ្នកនាងប៊ូសឯងអ្នកនាងប៊ូសអស់2000ខ្ញុំគិតសេវា 15% ឯងថ្លៃប៊ូសឲ្យណា
ពួកខ្ញុំរងថ្ងៃខ្ញុំកាន់ឲ្យពី3ក្រុមហ៊ុនដែរដែលគេជួលខ្ញុំប៊ូសឲ្យខ្ញុំគិតសេវាប៉ុណ្ណឹងដូចគ្នាហើយប៊ូសចាប់ពី2000ឡើងមកខ្ញុំប៊ូសឲ្យណាប៊ូសក្រោមហ្នឹងខ្ញុំអត់ធ្វើការប៊ូសឲ្យទេអញ្ចឹងខ្ញុំប៊ូសមួយខែខ្ទង់ម៉ឺនអញ្ចឹងខ្ញុំដឹងទាំងអស់ខ្ញុំដឹងកលុកដឹងកលៀតទាំងអស់ចូលកន្លែងណាចេញកន្លែងណាធ្វើមិនឲ្យវាដើរខ្ញុំដឹងទាំងអស់ព្រោះខ្ញុំស្រាវជ្រាវច្រើនខ្ញុំកាន់ខ្ញុំធ្វើការលើវាច្រើនខ្ញុំដឹងច្រើនអញ្ចឹងខ្ញុំចូលកលុកកលៀតទាំងណាក៏ខ្ញុំដឹងដែរអញ្ចឹងអ្នកនរគ្នាសម្រាប់វីដេអូមួយនេះខ្ញុំមានបណ្ដឹងចែកមលេទៅហើយអ្នកនរគ្នាចង់រៀនក៏ចូលរៀនទៅណាមានលទ្ធភាពមិនមានលទ្ធភាពនិយាយប្រាប់ខ្ញុំមកបងលួសណាបងលួសបានធូរធូរថ្លៃទេណាខ្ញុំជួយឲ្យរៀនបានណាខ្ញុំជួយព្រោះមេរៀននេះពេលដែលខ្ញុំដាក់លក់នៅលើ website របស់ខ្ញុំជុំវិញពិភពលោកអ្នកនរគ្នាក៏មិនប្រកាសថាអាចរៀនវាបានងាយដែរព្រោះខ្ញុំអត់ដាក់ភាសាខ្មែរចូលទេខ្ញុំដាក់ភាសាអង់គ្លេសឬក៏ភាសាប្រទេសមួយចំនួនដែលគេប្រើ Facebook ច្រើនណាខ្ញុំនឹងជួលគ្រូបរទេសមកធ្វើមេរៀនហ្នឹងឲ្យបានហើយខ្ញុំកំពុងតែរៀបធ្វើវាឲ្យខ្ញុំរៀបធ្វើវាបានខ្លះខ្លះហើយវាមិនទាន់សម្រេច 100% ទេប៉ុន្តែខ្ញុំគ្រាន់តែចង់ប្រាប់អ្នកទាំងអស់គ្នាថាបើសិនជាអ្នកទាំងអស់គ្នាចង់រកស៊ីនៅលើ Facebook អ្នកទាំងអស់គ្នាគួរតែរៀនយល់ពី system របស់វាពាក្យថា boost page ឲ្យមានប្រសិទ្ធភាពវាមិនងាយស្រួលដូចតែអ្នកទាំងអស់គ្នាគិតទេនៅក្នុងមេរៀនរបស់ខ្ញុំមានតែដំបូងខ្ញុំមានតែមួយមេរៀនទេនៅក្នុងក្លឹបរបស់ខ្ញុំហើយខ្ញុំលក់តែ15ដុល្លារទេខ្ញុំលក់តែ15ដុល្លារទេដំបូងមានតែមួយមេរៀននេះពេលដែលខ្ញុំជួបបញ្ហាខ្ញុំរៀនពីគ្រូខ្ញុំឥឡូវខ្ញុំរៀនបាន6 7ដងឥឡូវមេរៀនខ្ញុំបាន7 8វគ្គហើយណារៀនម្ដងខ្ញុំអាប់ដេតមេរៀនម្ដងរៀនម្ដងខ្ញុំអាប់ដេតមេរៀនម្ដងហើយមេរៀនខ្ញុំគឺអត់ដាច់ដដែលទេគឺមេរៀនថ្មីពួកខ្ញុំរៀនរហូតអញ្ចឹងអ្នកដែលទិញចាស់គឺគាត់ចំណេញកន្លែងហ្នឹងហើយអ្នកទាំងអស់គ្នាដែលយកមេរៀនរបស់ខ្ញុំនេះទៅអ្នកទាំងអស់គ្នាចំណេញម្យ៉ាងទៀតដោយសារអ្នកទាំងអស់គ្នាអាចទទួលបានសេវាប្រឹក្សាពីខ្ញុំណាពេលដែលអ្នកទាំងអស់គ្នាប៊ូសទៅជួបបញ្ហាអីអ្នកទាំងអស់គ្នាអាចសួរខ្ញុំបានថាបញ្ហាអ្នកទាំងអស់គ្នាជួបហ្នឹងវាជាប់អីដូចកលឹះនៃមេរៀនមុនអញ្ចឹងអ្នកទាំងអស់គ្នាប៊ូសទៅលក់អត់បានគាត់តែឆែកមើលបន្ទុកអាប្រៀបធៀបមួយភេកគេហ្នឹងអាហ្នឹងកលឹះហ្នឹងក៏ខ្ញុំរៀនពីគេដែររៀនពីគ្រូបទេដែរខ្ញុំមិនមែនចេះឯងខ្ញុំមិនមែនស្រាវជ្រាវទៅឃើញទេអារបស់អញ្ចឹងតែមានគេស្រាវជ្រាវទៅឃើញទេអាផ្នែក technical នេះគឺតម្លៃថ្លៃណាស់ណារៀន1ម៉ោងរាប់រយតម្លៃវាថ្លៃណាស់អត់មានណាទៅ share free នៅលើ YouTube ឬក៏នៅលើ website អីទេខ្ញុំរៀនអស់ច្រើនដែរណាអញ្ចឹងខ្ញុំចែកម្លេះក្នុងតម្លៃនេះខ្ញុំគិតថាវាគួរសមហីហើយខ្ញុំក៏ផ្ដល់ឱកាសឲ្យអ្នកដែលអត់សូវមានលទ្ធភាពគាត់បានរៀនដែរអ្នកនរគ្នាជាអ្នករស់ស៊ីលើ Facebook ដាច់ខាតត្រូវតែមានមេរៀននេះទុកមើលទាំងអស់គ្នាអ្នកនរគ្នាអត់ទិញក៏អត់អីដែរអ្នកនរគ្នាអត់ទិញមេរៀនខ្ញុំអ្នកនរគ្នាអាចចូលទៅមើលលើ Page ខ្ញុំមើលការចែកលេខផ្សេងផ្សេងរបស់ខ្ញុំនៅលើ Page របស់ខ្ញុំបានអ្នកនរគ្នាអត់រៀនក៏អ្នកនរគ្នាអាចមើលវីដេអូហ្នឹងទៅយល់បានកលឹះដែលជាពលឺខ្លះខ្លះនៅក្នុងការប៊ូសធ្វើម៉េចឲ្យយើងចំណេញលុយជាងមុនណាកុំឲ្យយើងចេះតែធ្វើទៅទាំងតតឹងទឹះយើងធ្វើទៅទាំងអត់ដឹងថា system របស់វាមិនរៀន CPV សិនណារៀនបើអាចរៀនបានរៀនពីវាសិនទៅឬក៏យើងមានអ្នកណាដែលអាចបរៀនផ្សេងពីខ្ញុំដែលអ្នកនេះគិតថាគេជួយអ្នកនេះឲ្យដើរឲ្យយល់ពី system របស់វាច្រើនជាងហ្នឹងរៀនទៅណារៀនពីណាក៏រៀនទៅឲ្យតែរៀនចេះបាទអញ្ចឹងសម្រាប់វីដេអូនេះខ្ញុំមានប៉ុណ្ណឹងណាអ្នកនេះសំជាចុងក្រោយខ្ញុំក៏សូមជូនពរឲ្យអ្នកទាំងអស់គ្នាដែលរកស៊ីនៅលើ Facebook ទាំងអស់គាត់ធ្វើការលក់ទៅគឺកើនឡើងអញ្ចឹងណាកើនឡើងអញ្ចឹង
ឲ្យទៅយល់ពីរបៀបផ្សាយការលក់នឹងកើនឡើងហើយបាទសូមអរគុណ